តែនេះហើយមួយទៀតហើយចាហើយយើងបងបងតាមដាន page ខ្ញុំដឹងហើយបងបងចាថាធ្វើលឿនយ៉ាងណា6ខែដឹង6ខែចានេះហើយទៀតហើយបងបងម្ចាស់ចិត្តចូលឌីកហើយចាឡាយប៉ោចប៉ោចថ្ងៃមុនថានៅកែង មានអ្នកខ្លះគាត់សាញផ្លូវតលបងបងនេះហើយផ្លូវតលអាសូរតែអត់ស្អាតនេះបងបង ផ្លូវតលអានេះបើទិញចេះនេះចំណេញណាចាចំណេញអីចំណេញផ្លូវតលហ្នឹងឯងពីសំខាន់ផ្លូវតលហើយកែងជានេះមកហើយអត់ហើយនៅលើផ្លូវនេះសិតតែមានអ្នករស់នៅអស់នោះឃើញទេសិតភ្ញៀវនៅផ្ទះរបស់ភ្ញៀវតែរបស់ភ្ញៀវអស់ហើយនៅលើផ្លូវនេះអត់មានទៀតទេហើយនៅលើផ្លូវមួយទៀតហ្នឹងផ្លូវទី2ហ្នឹងក៏អស់ដែរអត់មានទៀតទេនេះសិតតែរបស់គេឃើញទេនេះគេមានការកែកុនធ្វើលបងលិចលិចក្បាលបងបងមើលជាក់ស្ដែង បងបងទិញនៅនេះណាបាច់ព្រួយបារម្ភទេចាថាអត់មានអ្នកនៅនេះបងបងមើលជាក់ស្ដែងនេះមើលផ្ទះនេះក៏ទិញចេះផ្លូវបុកនឹងក៏ដាក់មកអាណាបងក៏មានដាក់អីទេដាក់ចាដាក់មន់ស្ញ៉ាមកគាត់ដែរទៅសិតតែខ្ញុំនៅបងបងចាហើយសម្រាប់បងបងដែលមានតម្រូវការវេលាតូលចាចាប់អារម្មណ៍ call មកតាក់តងសួរព័ត៌មានបានចានេះដែលខ្ញុំថាផ្ទះកែងឥឡូវក៏គេយកដែរចិត្តគេចិត្តចូលនៅឯងបងបងជាងពងតែចាប់ផ្ដើម រៀបចំដេកអីហ្នឹងសម្អាតបដាបដាហ្នឹងចាហើយ model B បែបនេះបងបងដីស្តង់ដាក្បាលយើងមានដីក្បាល13 20អឺក្បាល13 20ក្បាល10 21ជាងតម្លៃពេញ110,000ជាងចាតម្លៃបងដាច់97,000បងបងចាប់អារម្មណ៍អាចវឺតវឺតបងបងព្រោះចិត្តអស់ហើយសល់ប្រហែលផ្ទះទៀតទេ model B នេះសរុបទាំងអស់សល់6ផ្ទះហើយមួយទៀតយើងមានដីក្បាល16ចាបដោយ19ចា model B បែបនេះហ៎បងបងតម្លៃបងដាច់ពី105,000ដីធំហ៎បងបងអានេះដីក្បាល10ឯណាចាតែក្បាល16នោះធំហ៎បងបងអើយចាយើងមានដីក្បាល16បដោយ19 model B បែបហ្នឹង4បន្ទប់ហ្នឹងតម្លៃបងដាច់ពី105,000បងបងចាប់អារម្មណ៍មកមុនគេហើយមួយទៀតយើងមានដីក្បាល30អូក្បាលអធិស្ឋានក្បាល10បដោយ30តម្លៃបងដាច់តម្លៃពេញ130,000តម្លៃបងដាច់115,000ចាទំហំដីក្បាល10បដោយ30ណាមួយទៀតយើងមានក្បាល10បដោយ30ក្បាល10បដោយ27ក្បាល10បដោយ25សល់ប៉ុន្មានឡូសដីធំធំចាខ្ចៅពីហ្នឹងអស់ហើយបងបងចិត្តអស់សល់មកផ្ទះទេហើយស្រឡាញ់វឺតវឺតណាចាបងបងនៅផ្ទះល្វែងចាស់តិចមួយដឹងមួយបងបងចាស្មៃឥឡូវកន្លែងនៅផ្ទះអូអធិស្ឋានស្មៃឥឡូវកន្លែងនៅផ្ទះល្វែងហើយចាចង់និយាយថាផ្ទះល្វែងចង់និយាយថាផ្ទះវីឡាទិញមួយដឹងមួយទៅជាប់មាត់ថាទិញផ្ទះល្វែងណាបងបងអើយខ្ញុំអ្នកចាហើយនៅនេះចិត្តផ្សារស្រួលនៅបងបងយើងនៅក្នុងខណ្ឌបរិយភ្នៅរាជធានីភ្នំពេញនៅជាប់ផ្សារទៀតស្រួលនៅបងបងដើរទៅ100ម៉ែត្រដល់ផ្សារបាត់ដែរចានេះហើយណែមួយប្រជាជនអើមួយប្រជាជនមើលអតិជននៅនេះចាសុទ្ធះគេណាមិនអត់ចាស់ទេនេះគេនៅឡើងពេញពេញហ្នឹងបងស្រឡាញ់ពីចិត្តអាចសួរព័ត៌មានលម្អិតចាតាក់តងតាម page chat ចូល page មកចា